អត់មានសាច់ដុំអីមិនទេវីដេអូផងខ្ញុំនិយាយទៅខានចេញវីដេអូយូរដែរព្រោះរវល់ហើយថ្ងៃនេះហើយប្លែកជាងរដងថ្ងៃនេះគឺទៅហាត់ប្រាណព្រោះខានហាត់ប្រាណយូរហើយសាច់ដុំស្វិតអស់ហើយប្រាណមានសារៈសំខាន់មែនទែនសម្រាប់ពុកម៉ែបងប្អូនព្រោះជាមិត្តភក្តិទាំងអស់គ្នាសម្រាប់ខ្ញុំព្រោះការហាត់ប្រាណវាមានច្រើនរបៀបថាប្រាណដើម្បីសុខភាពហាត់ប្រាណដើម្បីរាងស្អាតហាត់ប្រាណដើម្បីញ៉ាំបាយបានច្រើនហាត់ប្រាណដើម្បីធាត់ហាត់ប្រាណដើម្បីសម្រស់គីឡូដើម្បីស្គមហាត់ប្រាណដើម្បីទៅមើលស្រីស្អាតនិងប្រុសស្អាតនៅកន្លែងហាត់ប្រាណហើយមួយទៀតនោះសំខាន់ជាងគេគឺហាត់ប្រាណដើម្បីកាត់បន្ថយ stressចឹងការហាត់ប្រាណវាសំខាន់ចឹងអើយឥឡូវប្រហែលម៉ោងឥឡូវម៉ោង5ជាងម៉ោង5ប្រហែលជា10នាទីហើយការពិតខ្ញុំត្រូវចេញបាំងម៉ោង4តែរសារតែទូរស័ព្ទអស់ថ្មកាមេរ៉ាអស់ថ្មព្រិចមើលចឹងគួយសាកចោលសាកចោលរហូតដល់ពេញឥឡូវម៉ោង5ជាងចឹងកុំឲ្យខាតពេលចាំជួបគ្នាកន្លែងហាត់ប្រាណទាំងអស់គ្នាហើយឥឡូវអត់ខានមកហាត់យូរហើយអេខានដល់កងសោមតានេះដល់ហាត់ហើយ